Hello everyone, welcome to my channel សិរិនបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាពីរបៀបដាក់សំឡេងរោនៅក្នុងទូរស័ព្ទដៃបាទដំណើរការដោយ Android បាទអញ្ចឹងសម្រាប់បងប្អូនថ្មីដែលអត់បានជួយ Subscribe ទេសូមជួយ Subscribe និងបាទរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីស្ទើរតែជារៀងរាល់ថ្ងៃជាមួយ channel របស់ខ្ញុំបាទផងដែរបាទអញ្ចឹងកុំឲ្យយូរយើងចូលទៅមើលថាតើការដាក់ណាសំឡេងរោពេលគេខលចូលហ្នឹងគេដាក់របៀបណាបាទអញ្ចឹងបងប្អូនអូសបាទបងប្អូនអូសមករកពាក្យ setting សិនមកបងប្អូនណាដើម្បីយើងទៅដាក់ពីរបៀបហ្នឹងបាទរួចហើយបងប្អូនចូលមកកាន់ setting នេះមកណាបាទចូលមកកាន់ setting បាទចូលមកកាន់ setting រួចហើយបងប្អូនអូសចុះមកក្រោមបាទនេះមករកពាក្យសងនេះមករកពាក្យហ្នឹងមកបងប្អូនចុចមកលើទូរស័ព្ទដៃ Android ទាំងអស់គឺខាតាំងម៉ោងរោបាទតាំងសំឡេងគេខចូលបាទតាំងសំឡេង mistake អីគឺចូលទៅក្នុងនឹងទាំងអស់ណាបងប្អូនណាគឺអត់ខុសគ្នានោះទេបាទរីឯខាងលើនេះគឺសម្រាប់ដាក់ឲ្យ call ខ្លាំងណាបាទដូចគេ call មកលឺតិចអញ្ចឹងបងប្អូនបើកអស់មកអានោះគេ call ខ្លាំងហើយដែរ call media play ហ្នឹងណាបាទ media សំឡេងបាទរីឯខាងនេះបាទរីឯខាងនេះគឺសម្រាប់ដាក់ឲ្យ call មកលឺខ្លាំងអានេះ call ដែរ call ញ័រណាបាទរីឯខាងនេះវិញគឺសំឡេងដាក់ឲ្យនាឡិការោបាទតែបងប្អូនចង់តាំង play វិញបងប្អូនដាក់ខាងនេះខាងនេះណាបាទ phone បងប្អូនចុចលើនឹងមកបាទពេលដែលបងប្អូនចុចលើនឹងអញ្ចឹងបងប្អូនកលេចមកមើលបាទកលេចមកមើលអានេះមានតែមួយ play ទេណាមួយ play បាទជាស្រ័យរីឯខាងនេះ play scene របស់ទូរស័ព្ទដៃនេះ Google Pixel នេះគឺមាន23បាទរីឯនេះលេងអានេះ game គឺមាន8បាទអញ្ចឹងក្នុងហ្នឹងគឺមានច្រើនណាបងប្អូនបាទមានច្រើនដែលបងប្អូនអាចជ្រើសរើសបានបងប្អូនចង់តាំង play អីក៏តាំងទៅណាបាទខ្ញុំចុចមកបាទជាស្រ័យឮខ្លាំងពេកបងប្អូនណាបាទឥឡូវខ្ញុំបន្ថយបន្តិចណាបាទបន្ថយបន្តិចបើបងប្អូនចង់ដឹងណា play ណាដែលបងប្អូនបានតាំងហើយបងប្អូនចុចខាងលើនេះទៅដូចខ្ញុំបាញ់មិញនេះ play នេះណាបាទតែដោយសារតែខ្ញុំគឺបាទគឺខ្ញុំបានដាក់តាំងមិញបាទខ្ញុំចុចលឺប៉ុន្តែឥឡូវខ្ញុំបន្ថយអស់ហើយណាបាទខ្ញុំបន្ថយអស់ហើយបាទអញ្ចឹងខ្ញុំចុចខាងនេះបាទចុចខាងនេះមកបាទខ្ញុំសម្លាងហើយអញ្ចឹងមាន play ជាច្រើនដែលបងប្អូនដាក់ទៅនេះ play ណាហ្នឹងសើ play បាទបាទឥឡូវ play ដែលមកពីខាងក្រុមហ៊ុនគឺ play ខាងនេះអញ្ចឹងបើយើងចង់បដូរយើងដាក់ទៅបាទបាទនេះបាទអូ play អូបាទមកបាទអូលឺល្អណាស់បងប្អូនណាបាទលេងសិតតែល្អណាបាទអូខាងក្រោមគេមកឲ្យទេអក្សរដែលអត់ដិតនេះគឺគេឲ្យណាបាទអញ្ចឹងបងប្អូនអាចជ្រើសរើសបានថែមទៀតបាទបងប្អូនអត់ចង់ដាក់ play នេះបងប្អូនចេញទៅរក play ណាដាក់បន្ថែមទៀតគឺ play នេះទៅក៏បានដែរនេះសិតតែ play នេះបាទអត់សេវាខាងហ្នឹងបាទអញ្ចឹងបងប្អូនអាចជ្រើសរើសយកតានេះទៅក៏បានដែរណាជ្រើសរើសតានេះទៅបងប្អូនចង់ដាក់ play អីបងប្អូនដាក់ទៅណាហើយបងប្អូនខ្លះថាងបងមកឲ្យធ្វើអញ្ចឹងខ្ញុំមានប័ណ្ណចម្រៀងនៅក្នុងហ្នឹងតើខ្ញុំធ្វើមិនបាទដោយសារតែទូរស័ព្ទខ្ញុំគឺអត់មាននេះទេបងប្អូនណាគឺអត់មានជាមួយនឹងplay មួយបទក៏អត់មានដែរបាទអត់មាន play ទេអញ្ចឹងខ្ញុំគ្រាន់តែធ្វើពីរបៀបដាក់ជាមួយនឹងបាទplay ដែលគេមកហើយស្រេចហ្នឹងបាទពេលដែលបងប្អូនជ្រើសរើសអញ្ចឹងហើយបងប្អូនចុចកន្លែងនេះមក save មកបាទ save មកដូចជាការរួចរាល់បងប្អូនណាបាទគឺ line មានអីទៀតហើយគឺបងប្អូនពេលដែលគេ call មកគឺនឹងលឺបទចម្រៀងហ្នឹងហើយម្យ៉ាងទៀតបើសិនជាទូរស័ព្ទឧទាហរណ៍ថាបងប្អូននៅគ្នា4នាក់5នាក់ស្រាប់តែលឺ play ដូចតែគ្នាអញ្ចឹងពេលគេ call មកវិញជាពីលូកកប៉ៅតែខ្លួនឯងហ្នឹងគឺអត់ដឹងថាទូរស័ព្ទមួយណាទេអញ្ចឹងបងប្អូនដាក់របៀបហ្នឹងមកបាទដាក់ឲ្យខុសពីគេមកគឺយើងអាចដឹងថាអូគេ call មកគឺរបស់យើងហើយបាទរីឯខាងនេះតម្លើងអស់មកបាទតម្លើងអស់មកបាទ
bà tầm lăng ôm máu cứ bọc pan mán cứ đưa pan mán cứ dơn pe để dơn ba bò ấy cứ dưng ai đằng nè bà nâng hai bong po này chân video nó miên tập phần năng tới bà pi rộ biết bà đã sầm này rố pe cái kho chố nó không tụt sập đái bà android bà chứ ở con chán mà bốn bà để bàn tesna video này bà chăm chụp nia nó video cào thì bà ở con chán mà bốn